យ៉ាហើយយើងបន្តផាត់ទូរបស់យើងទៅលើរយន្ត SC 300ទៀតនេះគឺជាចេញក្តៅចេញជាអីចឹងទៅដែលយើងបានដោះយកមកដើម្បីរៀបចំវាឡើងវិញជាមួយនឹង Comser ដែលយើងធៀមទុកហើយចឹងទៅពេលយើងតេស្តមើលហើយនេះក៏ចាប់ទៅផ្នែកតាប់ឡូវិញជាមួយនឹង Comser ជាមួយនឹងអីជាមួយនឹងចេញក្តៅចេញជាចូលវិញទាំងអស់ហើយក៏យើងចាប់ផ្ដើមទៅលើរៀបចំនៅផ្នែកខាងក្នុងបងប្អូនឃើញហ្នឹងផ្នែកខាងក្នុងគឺក៏តិចខ្លាំងមែនទែនគឺវាមានស្នឹមអីចឹងទៅយើងត្រូវការឈូសឆាយវាឡើងមកវិញឲ្យស្អាតដើម្បីយើងងាយស្រួលក្នុងការបិទ sound proof បិទអីចឹងទៅព្រោះឡាននេះវាមានអាយុកាលច្រើនឆ្នាំដែរអូយខ្ញុំប្រាប់បងប្អូនគ្នាថាឡាននេះវាដូចជាបងប្អូនភ្លោះមួយ Toyota Supra តែម្ដងនិយាយទៅវាមានរូបរាងស្តៀងគ្នាតែម្ដងអានេះបងប្អូនមើលបានគឺជាផ្នែក interior ខាងក្នុងដែលយើងបានរៀបចំបិទ sound proof បិទឲ្យហើយគឺយើងដាក់កាមេរ៉ាថ្មីមកវិញចុងបន្តពីចោលការងារនៅផ្នែកខាងក្នុងគឺយើងរៀបចំទៅលើផ្នែកចង្គៀងដោយសារសម្រាប់ចង្គៀងហ្នឹងក៏មានភ្លើងដែរចឹងជីពេលយប់វាពិបាកខ្លាំងមែនតើអញ្ចឹងយើងត្រូវការរៀបចំទៅលើតែចង្គៀងវាភ្លឺវាអីចឹងទៅហើយចំពោះខ្សែភ្លើងផ្កាគឺយើងត្រូវការកាត់ចោលគឺយើងកាត់ចោលតែម្ដងយើងអត់ទុកទេដើម្បីយើងងាយស្រួលហៅមើលនៅផ្នែកប្រព័ន្ធភ្លើងផ្សេងៗហ្នឹងដើម្បីតបជាប់វាឡើងមកវិញមកតួឡានតែម្ដង ថាវាស៊ីបខាងខយឬក៏អីទេគឺយើងត្រូវហៀបវាស្អាតមកវិញទៅព្រោះឃើញហ្នឹងគឺខ្សែភ្លើងវាអញញ៉ៃខ្លាំងមែនតើទាំងក្នុងទាំងក្រៅទៅគឺក្រិចតែម្ដងយើងបន្តពីការរៀបចំនៅផ្នែកខ្សែភ្លើងឲ្យហើយគឺយើងបានទុកឡាននេះទៅឲ្យការងារខាងពីថ្នាំវិញគឺគាត់ត្រូវការបៀកខាត់វាដើម្បីធ្វើតំណថ្មីមកវិញឡាននេះនិយាយទៅគឺអត់បាញ់ថ្នាំឲ្យថ្មីទេណាគឺគាត់តែយើងបាញ់តែតំណក៏ពីលើវាទេដើម្បីឲ្យម្ចាស់គាត់បិទស្កត់បិទអីលេងពណ៌លេងអីតាមគាត់ឆ្លាញ់ចឹងទៅចង់បងប្អូនឲ្យមើលបានពី ទឹកដៃនៃការធ្វើទៅលើការបាញ់ថ្នាំរបស់ជាងថ្នាំយើងបានគឺគាត់ត្រូវការបៀកខាត់វាយកភ្លីយកឲ្យមកឲ្យ fit ស្អាតជាមួយថាយើងបរិកិរិចេញមកក្រុមហ៊ុនតែម្ដងអញ្ចឹងណាគឺយើងត្រូវការធ្វើវាស្អាតព្រោះតើធ្វើឲ្យស្អាតទៅគឺអាក្រក់មើលតែម្ដងដោយសារឡានយើងរៀបចំស្មាច់មកជុំឡានអញ្ចឹងស្មាច់វាអត់ស្អាតយើងទិញកាងមកដូចជាពីចិនឬអីចឹងទេគឺវាមានកពីកពោកមានអីចឹងទៅយើងត្រូវរៀបចំវាមកវិញទាំងអស់ចុងផាធូនេះក៏យើងអត់មានអីវែងឆ្ងាយដែរគឺយើងបង្ហាញអ្នកគ្នាបានតែប៉ុណ្្នឹងទេចាំមើលផា3វានឹងមានអ្វីថ្មីបង្ហាញអ្នកគ្នាតទៀតបន្តពីមួយផាទៅ